để đọc của bao thôi những ảnh coi lên khá nó những ảnh tròn răng tròn ấy bàn đấy mấy mà này màu pram chiếng về thì chẹt những ảnh coi mờ real sài prang khá nó tới băng lê xa đấy cho màu là bơi chẹt cái linh nghe chứ mình nhà này mình hầu rồng hơi bóng ôn như còn màu tràn ba lỡ mong pram này ti nhung chọn đăng thà xịa erali ní pi nôm panh tới đó xiêm riệp si prey nhau man lít lỡ nhung chọn prey bị linh nghịch mọc panh ấy và hai giờ đọc lít mời dương chọn đăng thà si prey nhau man lít lỡ dương srot trên đầm nào bị bật tới mong pram này ti ta đó xiêm riệp màu man không về cho nam này ta to let's go ba lời dương chích mà đo cục bông thông ấy khởi thay dương chỉ ban mà rồi chất sập lô ấy hay sáng hai giờ sau thầm sai sắp hết rồi ấy lời dương bông chi rồi mơ cái lạnh ra sang hay khởi thay sáng sọ riêng lươn này sang nhung giọ vượt bộ lời mà đo cái lạnh này riêng sờ đai đó chẳng chỉ riêng lươn một ổn mà tay làm nhau một ổn chỉ tông bây giờ tịch lời năng phải ra khai miền cô rồi còn bọt ấy còn mình bây giờ đó xa khơi pro nãy ra cho lỡ phơi nâng đà lỡ nhưng mà đo ra sang cao tịch bông thông ấy nhưng bọt cho chả sang sân ba lời nhung chạ sang hai hói ở 4 lít time tiết lời sập từng ở việc đọc 4 lít đây mình tay dương một đợt bông thông những chị ban rồi cho sập lô cho mời nhưng tao xin biết ăn kẹn nia sập một đó plug bay tới Previa một ôn nó Previa đây cho mời miệng cả trong từ lên Previa xa tiết ở ban từ đó xa từ lượng một lời nhưng một đò này hai hay cầm rong dương trong chiêng chỉ cắt tam spin của bông ở đây tích ta stan phiêu spin bông ở đây khai này mạch đài những tờ khai và xa cả món này khai prang chứ trong đang tập bên nơi hồ ground spin đấy to từ từng óc nia đây nhưng mà đó cũng không ơi stone đó nè rồi tinh khôi ôi một cái lâu mà đi một cái lâu mà
bà còn là chiên chương cho một đo thực đây có phím khơi tha tật phiệpស្រស់ស្រាយមែនតែនឃើញដើមឈើអមសងខាងផ្លូវហើយអាកាសធាតុក៏ល្អមានអារម្មណ៍ថាស្រស់ស្រាយមែនតែនមិញឃើញជនបរទេសដូចជនជាតិចិនគាត់ជិះកង់3គាត់ឃើញដើមឈើស្របសងខាងផ្លូវគាត់មានអារម្មណ៍ថាសប្បាយលើកដៃដាក់យើងស្វាគមន៍គាត់មកដល់ស្រុកខ្មែរបាទហើយតាមគម្រោងរបស់យើងពងរកកន្លែងខ្ចប់បាយទៅញ៉ាំនៅប្រាសាទបាគងតមកទៀតយើងសម្រាប់បន្តិចហើយចាំយើងធ្វើដំណើរបន្តទៅសៀមរាបដោយសារចម្ងាយពីប្រាសាទបាគងទៅសៀមរាបដីចូល10គីឡូដែរបាទឥឡូវខ្ញុំចូលមកដល់ប្រាសាទបរិវេណប្រាសាទបាគងហើយប្រាសាទបាគងងាយស្រួលរកបងប្អូនគឺយើងជិតដល់សៀមរាបហើយ10គីឡូទៀតដល់សៀមរាបមានផ្លូវមួយបត់ស្ដាំចូលប្រហែលជាកន្លះគីឡូដីមកដល់ប្រាសាទហ្នឹងហើយឃើញថាទិដ្ឋភាពប្រាសាទមានថែវធំមែនតែនហើយយើងអាចជិះជុំវិញបានគេធ្វើផ្លូវស្អាតហើយឃើញថាអាកាសធាតុនៅនេះល្អមានដើមឈើអីជុំវិញអមដោយផ្ទះអ្នកស្រុកមើលទៅមានសោភ័ណភាពអនាម័យក៏ល្អបាទសូមបញ្ជាក់ថាប្រាសាទបាគងស្ថិតនៅក្នុងភូមិឪឡោកឃុំបាគងស្រុកប្រាសាទបាគងខេត្តសៀមរាបហើយប្រាសាទនេះដែរសាងសង់នៅក្នុងសតវត្សទី9បងប្អូនគឺមុនអង្គរទៀតហើយមានភាពចំណាស់ច្រើនប្រាសាទនេះសាងសង់ក្នុងទម្រង់ជាប្រាសាទភ្នំដែលមានគូទឹកព័ទ្ធជុំវិញលើដីទំហំ15ហិកតាបងប្អូនបាទក្រោយពីយើងសម្រាប់បន្តិចយើងរៀបចំហូបបាយហើយមកហូបថ្ងៃនេះមានត្រីឆ្លូញមានកោះមាន់អាំងដូចជាទឹកជ្រលក់ខាងសៀមរាបនោះហើយជាមួយនឹងបាយសម្រូបផងដែរបាទដកអត់ចេះដកអីហ្នឹងខាំមិនជាប់បាក់ដៃអញមកអញវិញចេះដកឲ្យអូសុំណាអត់ដឹងទេមកដកឲ្យមកមិនដកឲ្យមកទៅកុំបាទឥឡូវយើងមកដល់សៀមរាបយើងជិះបានចម្ងាយផ្លូវ334គីឡូហើយយើងចាក់សាំងសរុបទៅវា14លីត្រហើយយើងមកដល់នេះវានៅសល់3កាំទៀតចឹងប្រហែលជាអស់10លីត្របងប្អូនបាយ
Không nói cho cô. បាទក្រោយពី check in ហើយយើងឃើញថាសល់ពេលចង់ទៅលេងភ្នំក្រោមបងប្អូនឥឡូវរកផ្លូវទៅភ្នំក្រោមតិចសិនឃើញថាទស្សនភាពនៅថ្ងៃទី13នេះដូចជាមិនទាន់មានកៅអប្រហែលដែរបងប្អូននៅសៀមរាបបាទសូមបញ្ជាក់ថាភ្នំក្រោមស្ថិតនៅភាគខាងត្បូងនៃខេត្តសៀមរាបដែលយើងធ្វើដំណើរស្របតាមស្ទឹងសៀមរាបនេះប្រហែលជា10គីឡូជាងពីទីរួមខេត្តទៅយើងនឹងទៅដល់ភ្នំក្រោមព្រោះអីខាងត្បូងខេត្តហ្នឹងមានតែភ្នំមួយហ្នឹងទេបងប្អូននឹងបានណាបងបាទខ្ញុំដែរចា៎បាទបាទបងប្អូនពេលនេះខ្ញុំស្ថិតនៅលើភ្នំក្រោមហើយខ្ញុំមកដល់មិញហើយខ្ញុំចង់បង្ហាញទស្សនវិជ្ជានៅទីនេះគឺខាងនោះគឺផ្លូវដែលយើងត្រូវឡើងមកហើយយើងមកមានកន្លែងចតឡានចតម៉ូតូអញ្ចឹងណាយើងដើរមកខាងមុខនេះមកមានថ្មដែលបដប់ក្បាលថ្មយើងអាចអង្គុយលេងខាងនោះយើងអាចចងរឹងចងអីបានហើយស្មើនេះម៉ោង5ជាងវាត្រជាក់យើងអាចអង្គុយមើលវាលស្រែប្រាំងខាងនោះទៅបឹងទន្លេសាបអញ្ចឹងខ្យល់មកល្វើយត្រជាក់ពេលល្ងាចអញ្ចឹងម្យ៉ាងដែរមនោរម្យហើយបងប្អូនយើងគាត់មកច្រើនហើយពេលនេះរដូវចូលឆ្នាំអញ្ចឹងឃើញគាត់ឆ្លៀតពេលមកច្រើន
ងមែនណាបងប្អូនដងភ្នំកលែនអាចនឹងភ្លៀងពួកអីមេឃដាបមកពីនោះហើយហើយក្រុងសៀមរាបអាចនឹងភ្លៀងដែរខាងលើនោះមានប្រាសាទដែរនោះឥឡូវយើងចុះពីក្នុងក្រៅវិញហើយទៅចុះផ្លូវ60 let's go ដល់កន្លែងហ្នឹងយើងបាច់ខំសិនហើយបាច់ខំសិននាំដល់ប្លង់ហើយយើងមើលទេសភាពឃើញទេអូកន្លែងសក់បឹកបាច់ខំសិនទេបងប្អូននេះស្ងាត់ជ្រាបនេះដូចតអគុយអញ្ចឹងប្រាំងដើម្បីចប់ប្រុងកង់4ឡើងកប់សេរីឥឡូវឡើងដែរអូបាទដោយសារពេលនេះយើងចុះពីលើព្រំក្រោមហើយយើងចង់ឆ្លៀតពេលទៅលេងមុខនគរវត្តតិចដោយសារឃើញការរៀបចំគេឃើញស្អាតសម្រាប់ពិធីចូលឆ្នាំថ្ងៃទី1ស្អែកអញ្ចឹងយើងឆ្លៀតទៅមើលទាំងអស់គ្នាបាទ let's go